មិនឲ្យ Tesla ជិះសេះលែងដែរទេ Ford ត្រៀមជះលុយ$29,000,000ដើម្បីផលិតរថយន្តអគ្គិសនីវាលោកទីផ្សារអឺរ៉ុបកាលពីពេលថ្មីថ្មីទៅនឹងក្រុមហ៊ុន Ford ទើបតែប្រកាសប្រាប់ពិភពលោកថាក្រុមហ៊ុនខ្លួននឹងផលិតរថយន្តអគ្គិសនីឲ្យបាន 100% នៅត្រឹមឆ្នាំ2030ហើយកំឡុងឆ្នាំ2024 Ford នឹងបញ្ចេញរថយន្តអគ្គិសនីដំបូងរបស់ខ្លួនដើម្បីដាក់លក់លើទីផ្សារជាងនេះដែរ Ford ក៏ដាក់មហិច្ឆតាលក់រថយន្តឲ្យបាន 600,000 គ្រឿងនៅដើមឆ្នាំដំបូងសម្រាប់រថយន្តដែលប្រើប្រាស់អគ្គិសនីរបស់ខ្លួននៅលើទឹកដីអឺរ៉ុបប្រផែនការថ្មីមួយនឹង Ford មិនលែងសោយទេដែលត្រៀមចេះលុយ $29,000,000ថែមទៀតដើម្បីឲ្យវាដំណើរការរលូនល្អបើយើងក៏លើកទៅមើលក្រុមហ៊ុន Ford វិញនេះគឺជាលើកទី1ហើយដែល Ford ត្រៀមអាវុធខ្លាំងដើម្បីប្រឡូកនៅក្នុងទីផ្សារឡានអគ្គិសនីព្រោះកន្លងទៅនៅទីផ្សារប្រទេសអាមេរិកគឺមានតែឡាន Tesla ទេដែលវាយផ្ដាច់ទីផ្សារឡានអគ្គិសនីបានហើយសុទ្ធតែជាប្រភេទ SUV ថែមទៀតតែម្ដងនឹងគឺ Ford ក្រុមផលិតរថយន្តរបស់ខ្លួនគឺផលិតគ្រប់ប្រភេទតែម្ដងដែលជារថយន្តអគ្គិសនី 100% ដើម្បីសន្សំសំចៃការជាងនេះទៅទៀតដែរ Ford ក៏ត្រៀមបោះលុយ$10,000,000ថែមទៀតដើម្បីកែសម្រួលនិងរចនាឡើងវិញនៅរោងចក្រដែលស្ថិតនៅក្នុងតំបន់កូឡូនដែលស្ថិតនៅក្នុងប្រទេសអាល្លឺម៉ង់ព្រោះវាគឺជាកន្លែងដំបូងដែលផលិតឡានអគ្គិសនី Ford តែម្ដងគិតមកទល់ពេលនេះ Ford បានផលិតរថយន្តរាប់លានគ្រឿងដើម្បីលក់ចេញទៅកាន់ពិភពលោកហើយរួមទាំងប្រទេសកម្ពុជាយើងដែរហើយអ្វីដែលអស្ចារ្យគឺ Ford ព្រមលូកដៃចូលផលិតរថយន្តអគ្គិសនីតែទៀតដែលធ្វើឲ្យក្រុមហ៊ុនជាច្រើនហាក់ខ្លាចរអាដោយសារតែ Ford ជាក្រុមហ៊ុនខ្លាំងរឿងផលិតឡានដល់ពេលហ្នឹងគឺវាត្រៀមមកផលិតឡានអគ្គិសនីទៀតដែលជាឱកាសធំនិងក្តោបក្តាប់នៅក្នុងទីផ្សារកាន់តែច្រើនជាងមុនគូបញ្ជាក់មកដែរថាគម្រោងមួយហ្នឹងនឹងចាប់ផ្ដើមធ្វើនៅពេលឆាប់ៗហ្នឹងជាពិសេសនៅឆ្នាំ2024គឺ Ford នឹងត្រៀមបង្ហាញរថយន្តអគ្គិសនីដំបូងដើម្បីលក់ឲ្យអ្នកប្រើប្រាស់នៅជុំវិញភពលោកអូខេវីដេអូថ្ងៃនេះគឺមានប៉ុណ្ណឹងតើអ្នកនរគ្នាយល់យ៉ាងណាដែរប៉ះសិនបើ Ford ងាកខ្លួនទៅផលិតឡានអគ្គិសនី 100% វិញហើយនឹងគិតថាស្រុកយើងទៅទៀតទៅគឺមានឡានអគ្គិសនីជីប្រងព្រាតពេញទីផ្សារហើយនឹងគិតថាពេលដែល Ford ផលិតរថយន្តអគ្គិសនីមកដល់ខ្មែរទាំងអស់គ្នានឹងតែងអត់កុំភ្លេចខមមិននៅខាងក្រោមខ្ញុំបានដល់ផងជួបគ្នានៅវីដេអូក្រោយ